បាទសូមស្វាគមន៍បងប្អូនចូលមកកាន់ Channel ខ្មែរ Fight TV ខ្ញុំបាទសូមគោរពជំរាបសួរដល់ប្រិយមិត្តទាំងអស់ដែលនិយមនិងគាំទ្រវិស័យកីឡាជាពិសេសគឺវិស័យកូនខ្មែររបស់យើងជាទីគោរពរាប់អាននិងជាទីនឹករលឹកនៅក្នុងវីដេអូនេះខ្មែរ Fight TV មានព័ត៌មានថ្មីមួយពាក់ព័ន្ធទៅនឹងកីឡាកូនខ្មែររបស់យើងគឺដំណើរផ្សងព្រេងរបស់កីឡាករលំដាប់គីឡូធ្ងន់របស់ប្រជាជាតិកម្ពុជារបស់យើងដែលជាសិស្សគុណមកពីឆាត់យង911គឺកីឡាករព្រំសំណាងដែលធ្វើដំណើរផ្សងព្រេងទៅសង្វៀនរបស់ប្រទេសថៃគឺសង្វៀនមួយថៃ Super Champ ដែលបានប្រកួតទៅនៅល្ងាចថ្ងៃទី9ខែកុម្ភៈឆ្នាំ2020ក្រោមក្រសែភ្នែកអ្នកទស្សនាយ៉ាងច្រើននៅក្នុងស្ថានីយ៍ផ្សាយផ្ទាល់ក៏ដូចជាទៅតាមការ live តាមរយៈ Facebook យើងឃើញថាមានចំនួនអ្នកចូលទស្សនានឹងច្រើនប៉ុន្តែបើយើងស្កេនមើលឃើញទៅតាមរយៈ Facebook page របស់កម្មវិធី Super Champ នឹងឃើញថាមានប្រមាណជាជាង 10,000 អ្នកដែរហើយភាគច្រើនបើតាមការសន្និដ្ឋានរបស់ខ្ញុំនឹងគឺថាប្រហែលជាខ្មែរចូល 80 ទៅ 90% ក្នុងការចូលទស្សនាការប្រកួតនេះអញ្ចឹងហើយអាចនិយាយបានថាតាមរយៈវត្តមានរបស់កីឡាករគុនខ្មែរយើងទៅចូលរួមប្រកួតនៅឯសង្វៀនប្រទេសថៃណាមួយនោះគឺឃើញថាបានទាក់ទាញនៅទស្សនិកជនក៏ដូចជាអ្នកទៅទស្សនានឹងបានច្រើនមែនទែនមិនថាតែថៃមិនថាតែភូមាទេរាល់ពេលដែលកីឡាកររបស់យើងចេញទៅប្រកួតនៅក្រៅប្រទេសនឹងគឺថាមានការតាមដាននិងរង់ចាំទស្សនាយ៉ាងយកចិត្តទុកដាក់ពីសំណាក់ប្រិយមិត្តអ្នកស្នេហាវិស័យកីឡានៅក្នុងប្រជាជាតិកម្ពុជាក៏ដូចជានៅឯបរទេសផងដែរបាទបងប្អូនទាំងអស់គ្នាសម្រាប់ការប្រកួតរវាងកីឡាករសនខៅជាមួយនឹងកីឡាករព្រំសំណាងនេះទំរំនឹងបានជួបគ្នាជាលើកទី2នេះយើងឃើញថាមានភាពរកម្មរកោសក៏ដូចជារអារូលមែនទែនក្នុងដំណើរឆ្ពោះទៅកាន់សង្វៀនមួយដែលការប្រកួតជាលក្ខណៈសងសឹកដែលការប្រកួតលើកទី1ហ្នឹងគឺព្រំសំណាងបានយកឈ្នះកីឡាករសនខៅនៅលើទឹកដីនៃប្រជាជាតិកម្ពុជានៅសង្វៀន CNC នៃស្ថាប័ន CBS កាលពីប្រមាណខែកន្លងទៅហ្នឹងក្រោយមកទៀតក៏ឃើញមានការតាក់ទងព្រំសំណាងឲ្យទៅវាជាមួយនឹងសនការពិតដំបូងឡើយគឺมันបានបញ្ជាក់ថាជាមួយនឹងសនខៅទេប៉ុន្តែក្រោយមកទៀតទៅឃើញថាមានសនខៅក៏ត្រូវវាយនៅថ្ងៃទី9ហ្នឹងដែរហើយក៏បន្ទាប់ពីមានព័ត៌មានជាច្រើននឹងបានកើតឡើងក៏ឃើញមានការផ្អាកជួការប្រកួតរបស់ព្រំសំណាងដោយមានហេតុផលផ្សេងៗប៉ុន្តែក្រោយពីយើងដោះស្រាយអ្នកពាក់ព័ន្ធជាយាមដោះស្រាយវាទៅឃើញថាការប្រកួតនេះបានឈានមកដល់ថ្ងៃទី9នៅល្ងាចមិញនេះគឺនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2020ការប្រកួតក៏បានធ្វើឡើងតាមការគ្រោងទុកបាទតាមការគ្រោងទុកក្នុងនោះជាលទ្ធផលបងប្អូនអ្នកទស្សនាកាលពីល្ងាចមិញប្រកាសជាដឹងហើយប៉ុន្តែដោយឡែកសម្រាប់បងប្អូនទាំងអស់គ្នាដែលទើបតែចូលមកមើលវីដេអូនេះហើយអត់ទាន់បានដឹងនៅលទ្ធផលហ្នឹងគឺខ្ញុំបាទសូមជម្រាបទៅថាព្រំសំណាងបាទគាត់បានត្រឹមតែស្មើប៉ុណ្ណោះជាមួយនឹងកីឡាករសនខៅនៅសង្វៀន Super Champ កាលពីល្ងាចមិញហ្នឹងបាទហើយនៅថ្ងៃនេះផងដែរខ្មែរ Fight TV ក្នុងវីដេអូនេះផងដែរខ្មែរ Fight TV សូមរំលឹកនៅប្រតិកម្មមួយចំនួនក៏ដូចជាខមមិនខ្លះខ្លះនៅក្នុងការ live ផ្ទាល់ក៏ដូចជាដោយបងប្អូនបានឃើញនៅលើចំណងជើងខ្ញុំបានរំលឹកមួយគឺពាក់ព័ន្ធទៅនឹង promoter គុនខ្មែរយើងមួយរូបដែលល្បីល្បាញដែរហើយក៏ជាអ្នកប្រធានគូកងកីឡានៅស្ថាប័ន PNN គឺបងប្រុសសំណប់បាទបងប្រុសសំណប់ក៏បានប្រកាសដែរបាទគាត់ប្រកាសឈប់នាំកីឡាករទៅវាយនៅសង្វៀនរបស់ពលលេខ8ទាំង2ហ្នឹងហើយគឺសង្វៀនមួយ hard core ហើយនិងសង្វៀន super champ ដែលហេតុផលថាវាយមិនសន្លប់មិនឲ្យឈ្នះនេះជាការលើកឡើងរបស់ promoter មួយរូបរបស់កម្ពុជាដែលគាត់ខ្នះខ្នែងជាមួយនឹងការបង្កើតថ្នាលគុនខ្មែរក៏ដូចជាការរៀបចំការប្រកួតភាគច្រើនគឺពោពេញទៅដោយគុណភាពនិងមានអត្ថប្រយោជន៍ដល់កីឡាករគុនខ្មែរយើងកន្លងមកហ្នឹងបាទតាមរយៈការប្រកួតស្មើល្ងាចមិញនេះគឺបងប្រុសសំណប់គាត់ប្រកាសឈប់នាំកីឡាករទៅវាយនៅសង្វៀនទី2នឹងហើយសូមបញ្ជាក់ម្ដងទៀតគឺសង្វៀនមួយ hard core ហើយនិងសង្វៀន super champ នេះឯងបាទដោយគាត់លើកហេតុផលថាតលតែសំឡប់បានឲ្យយើងឈ្នះជាការពិតសម្រាប់កន្លងមកហ្នឹងអ្នកដែលយើងឈ្នះគេឲ្យយើងឈ្នះហ្នឹងភាគច្រើនគឺវាយគេឲ្យសំឡប់ហើយអ្នកដែលយើងវាយទៅល្មមថាយើងឈ្នះបានគេឲ្យយើងស្មើណា
គេឲ្យយើងស្មើប៉ុន្តែកីឡាករណាដែលគេរៀងលំមុំស្មើគេលើកទៅឈ្នះវិញអាហ្នឹងសម្រាប់ការប្រកួតកន្លងមកឲ្យបងប្រុសសំណប់កន្លងទៅហ្នឹងគាត់នាំបានទៅច្រើនដែរនាំច្រើនបាទនាំទៅប្រកាសប្រកួតជាពិសេសនៅសង្វៀនទាំងពីរហ្នឹងដែរហើយថ្មីថ្មីហ្នឹងគឺគាត់នាំមនវនីណាមនវនីគាត់ជោគជ័យមនវនីផ្ដួលដៃគូឲ្យសន្លប់ត្រឹមទឹកទី1តែប៉ុណ្ណោះកាលពីប្រហែលសប្ដាហ៍មុនហើយដライសម្រាប់ព្រំសំណាងនេះមែនតែនទៅគាត់មិនមែនជាអ្នកនាំទៅទេព្រំសំណាងនេះគាត់តែថាគាត់ជួយសម្របសម្រួលនៅអឯកសារមួយចំនួនដោយសារតែព្រំសំណាងនេះដំបូងឡើយគឺគាត់តាក់ទងដារិច្ចជាមួយនឹងខាង promoter របស់កម្មវិធីទេអញ្ចឹងហើយដោយសារតែច្បាប់របស់សហព័ន្ធទាមទារឲ្យមាន promoter ដែលជាជនជាតិខ្មែរទៅនាំទៅអញ្ចឹងហើយក៏បងសំណប់គាត់ព្យាយាមរត់ការជួយប្រសេះការងារនឹងឲ្យទៅព្រំសំណាងដើម្បីឲ្យបានការប្រកួតនឹងកើតឡើងបាទបាទហើយរឿងមួយទៀតនេះគឺខ្ញុំចង់រំលឹកនៅកមិនឬក៏មតិយោបល់ខ្លះៗអំពីបងប្អូនដែលជាជនជាតិខ្មែរដែលមានឈាមខ្មែរយើងហើយគាត់មានទស្សនៈមួយដែលហាក់មិនគ្រប់គ្រងនិងមិនជួយលើកស្ទួយវិស័យគុនខ្មែរឬក៏ជាតិសាសន៍ឯងទេបាទពួកកន្លងមកខ្ញុំតែងតែឃើញរាល់មានការឡាយទាំងនៅក្នុងទូទួលរបស់ក្នុងស្រុកយើងទាំងកម្មវិធីនៅក្រៅប្រទេសយើងឃើញថាមានអត់ចេះអត់អត់ចេះផុតអត់ចេះហើយទេសម្រាប់ដែលបុគ្គលមួយចំនួនដែលគាត់មិនសូវជាឲ្យតម្លៃដល់ជាតិសាសន៍ខ្លួនឯងគាត់តែងតែបង្អាប់និងតែងលើកដំកើងនៅសាសន៍ដទៃហើយការធ្វើបែបនេះគឺមិនមែនជាចេតនាល្អឬក៏គ្មានប្រយោជន៍អីដល់គុណខ្មែររបស់យើងទេជាពិសេសធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់កីឡាករទីផងបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបន្ថែមទៅលើលទ្ធផលរបស់ព្រំសំណាងខ្ញុំសូមបន្ថែមតិចពាក់ព័ន្ធទៅនឹងខ្ញុំសូមលើកឡើងនៅមតិយោបល់របស់បងប្អូនមួយចំនួនប៉ុន្តែនៅក្នុងនឹងក៏មានបងប្អូនខ្លះប្រកាសផ្ដល់ឧបត្ថម្ភឲ្យព្រំសំណាងដែរបើសិនជាព្រំសំណាងគាត់ធ្វើបានល្អគឺយកឈ្នះកីឡាករសំខៅបានគឺមានបងប្អូនមួយចំនួនគាត់ប្រកាសផ្ដល់ជារង្វាន់បើសិនជាសំខៅគាត់ធ្វើបានល្អណាបាទឥឡូវនេះខ្ញុំសូមអានទាំងអស់តែម្ដងទៅបាទសូមអានទាំងទាំងអ្នកដែលជួយឧបត្ថម្ភទាំងអ្នកដែលមិនជួយណាទាំងអ្នកដែលមិនជួយឥឡូវនេះឈ្មោះអ្នកដែលមកដំបូងគេនេះខ្ញុំចង់រំលឹកនេះបងប្អូនទាំងអស់គ្នាបាទគាត់មាន account ឈ្មោះថាប៊ិនប៊ិនបាទប៊ិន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 នេះគាត់ទៅសេបស្រាអេដណដកឃ្លាបស្រាអេដណបាទប៊ិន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 នេះគាត់អត់ចូលពីគាត់ដែរបាទគាត់ខមមិននៅខាងក្រោមការវាកការប្រគួតរបស់ឡោព្រំសំណាងជាមួយនឹងសនខៃគាត់ខមមិនអសរុះបាទអសរុះបងប្អូនចង់ដឹងថារូបភាពគាត់ណាវាយអសតាមខ្ញុំទៅគឺទៅមើលឃើញបានណាគឺគាត់ឈ្មោះប៊ិនប៊ិនគាត់ទៅសេថាដោយអាចដោយអាចនេះមានន័យថាម៉េចណាបងប្អូនទាំងអស់គ្នាជួយពិចារណាទៅគាត់ទៅសេអញ្ចឹងបាទដូចអាចហ្នឹងតើវាជាពាក្យមួយដែលគួរតែនិយាយទៅកាន់ប្រព័ន្ធផ្សព្វផ្សាយជាលក្ខណៈទូលំទូលាយនិងជាសាធារណៈដែរទេចំពោះខមមិនបែបនេះបាទហើយបងប្រុសម្នាក់ទៀតបាទបងប្រុសម្នាក់ទៀតគាត់ឈ្មោះថាមិនដឹងថាបងប្រុសឬក៏ប្អូនប្រុសទេគាត់ឈ្មោះថាហ៊ុយនៀតហ៊ុយនៀតបាទហ៊ុយនៀតហ្នឹងគឺគាត់លើកឡើងថាទៅមិនរួចទេមើលទៅបាទកាលាមិនតាន់វាយផងគាត់ហ៊ាននិយាយថាទៅមិនរួចទេមើលទៅណាអត់មានហេតុផលអីទៅនិយាយអញ្ចឹងឯងពួកយើងជាអ្នកគ្រប់គ្រងកីឡាករគុនខ្មែរយើងរួចត្រូវតែផ្ដល់សេចក្តីសង្ឃឹមយានិចត្រូវតែលើកទឹកចិត្តបន្តទៀតពីព្រោះអ្វីៗបានកើតឡើងហើយការប្រកួតមិនអាចលុបចោលបានទេពួកជាអ្នកប្រយុទ្ធត្រូវតែប្រយុទ្ធឲ្យអស់ពីសមត្ថភាពពួកយើងអាចទៅវិតល័យឬក៏កំណត់លើលទ្ធផលទុកមុនបានទេបាទម្នាក់ទៀតនេះរៀងឆ្វេងជាងគេបន្តិចបងប្អូនអ្នកនាងរីឆ្វេងតិចបាទបាទឆ្វេងជាងគេតិចមកឈ្មោះគាត់នេះបាទបាទឆ្វេងតិចឈ្មោះគាត់គឺផិនប៉ូលីនបាទផិនប៉ូលីនគាត់គាត់ហ៊ានគាត់ច្បាស់ដល់ 100% គាត់ថាព្រំសំណាងចាញ់សន្លប់ 100% បាទគាត់ច្បាស់ជាងសនខៅទៀតបាទគាត់ច្បាស់ជាងសនខៅហើយក៏ច្បាស់ជាងព្រំសំណាងទៀតគាត់ហ៊ាននិយាយថាព្រំសំណាងចាញ់សន្លប់ 100% មុនការប្រកួតមកដល់ទៀតផងបាទសូថាការនិយាយបែបនេះក្នុងន័យអ្វីទៅបាទក្នុងន័យអ្វីទៅវាមានប្រយោជន៍អីខ្លះសម្រាប់អារម្មណ៍កីឡាករក៏ដូចជាបានជួយអីខ្លះដល់កីឡាករបើសិនជាកីឡាករ
ឈ្នះសួរថាម្នាក់នេះមានអ្វីឲ្យកីឡាករទេណាក្រៅទៅពីពាក្យអញ្ចឹងអញ្ចឹងនេះបាទបាទឈប់បានឈប់ទៅណារូបភាពទាំងអស់នេះគាត់ហ៊ាននិយាយថាព្រមសំណាងសន្លប់ 100% បាទសន្លប់ 100% និយាយខ្លាំងជាងសនខៅទៀតសនខៅមិនហ៊ាននិយាយផងបាទសនខៅមិនហ៊ាននិយាយហើយម្នាក់ទៀតនេះបាទគេថាគាត់ប៉ុន្តែលមមណាស់ទេគាត់សេឈ្មោះអីខ្ញុំមិនលេងខ្ញុំមិនលៀងបាទគាត់សេថានៅស្រុកសៀមសៀមស៊ីហើយ 100% បាទគាត់ឲ្យតម្លៃលើស្រុកសៀមខ្លាំងព្រោះគាត់ថាមានន័យថាការប្រកួតនៅស្រុកខ្មែរមានអាញាក្តារមានឲ្យជួយទៅសៀមសៀមស៊ីហើយគាត់ចង់មានន័យអញ្ចឹងនេះគាត់តែជាការយកឃើញមកខ្ញុំនេះប៉ុន្តែខមមិននេះក៏ជាចាត់ទុកថាជាខមមិនមួយដែលខ្ញុំណូតថា spam ណែណាបាទឥឡូវចូលដល់ម្នាក់ទៀតបាទម្នាក់ទៀតនេះឈ្មោះគាត់មនិតសុភាពបាទមនិតសុភាពប៉ុន្តែខមមិនរបស់គាត់នេះមិនបន្តផ្អាប់ទេគាត់លើកទឹកចិត្តកីឡាករបាទគាត់ឈ្មោះថាមនិតសុភាពគាត់ទៅសេថាព្រមសំណាងវៃថៃសឡប់ខ្ញុំជួយ50ដុល្លារនេះនេះអានេះអ្វីដែលយើងត្រូវនិយាយអ្វីដែលយើងត្រូវធ្វើណាបងប្អូនទាំងអស់គ្នាត្រូវលើកទឹកចិត្តថាបើសិនជាឈ្នះឲ្យអីគាត់ជួយអីគាត់អាហ្នឹងបានយើងបង្កើននៅអារម្មណ៍កីឡាករឲ្យខណ្ឌតពុះមុំមុតចំពោះទៅមុខទៀតបើយើងនិយាយដូចបងប្អូនមួយចំនួនដែលខ្ញុំលើកឡើងខាងដើមហ្នឹងធ្វើឲ្យតែកីឡាករបោះបង់ចោលអាជីពធ្វើឲ្យតែកីឡាករបាក់ទឹកចិត្តសួរតែពេលដែលកីឡាករបាក់ទឹកចិត្តអត់ទៅហ្វឹកហាត់អត់ឡើងប្រកួតសួរតែអ្នកដែលនិយាយមានពេលវេលាគ្រប់គ្រាន់ដើម្បីទៅថែរក្សាមរតកដូនតាយើងមកនេះអត់ទេបងប្អូនអរគុណបាទឥឡូវនេះខ្ញុំបាទមានបងម្នាក់ទៀតដែលគាត់ប្រកាសផ្ដល់រង្វាន់ហើយគឺឈ្មោះលីហួរបាទលីហួរបងលីហួរបាទបងណាងឈ្នះខ្ញុំឲ្យ10ដុល្លារបាទគាត់មានដាក់លេខទូរស័ព្ទដាក់អីត្រឹមត្រូវណាមែនចិត្តតែនិយាយចោលបងប្អូនគាត់មានដាក់លេខទូរស័ព្ទរបស់គាត់ត្រឹមត្រូវអញ្ចឹងខមមិនការចូលរួមបែបនេះហៅថាការចូលរួមដែលធ្វើឲ្យវិស័យគុនខ្មែរយើងតទៅមុខទៀតតិចកាន់តែរីកចម្រើនខ្លាំងបាទហើយម្នាក់ទៀតណាម្នាក់ទៀតគាត់ផ្ដល់ក្តីសង្ឃឹមឲ្យព្រមសំណាងច្រើនដែរការផ្ដល់សង្ឃឹមនេះគឺគាត់ផ្ដល់ព្រមសំណាង 75% អានេះក៏ជាការលើកទឹកចិត្តឲ្យព្រមសំណាងកាន់តែខំដែរបាទភាសាដែលយើងចង់លើគឺភាសាបែបនេះបាទបាទម្នាក់ទៀតគាត់ថាសំណាងមិនសង្ឃឹមទេយឺតណាស់យើងបាទម្នាក់ទៀតបាទមានម្នាក់បាទមានម្នាក់នេះច្បាស់ហ៎បងមានម្នាក់ទៀតគឺច្បាស់ដែរឈ្មោះបិនដែរបិនដែលខ្ញុំលើកឡើងពីខាងដើមនោះគាត់ថាព្រមសំណាងសន្លប់ទឹក1បាទព្រមសំណាងសន្លប់ទឹក1ប៉ុន្តែឥឡូវបងប្អូនអស់គ្នាឥឡូវខ្ញុំនិយាយអំពីខមមិនទាំងអស់នឹងឡើងវិញហើយចង់ឲ្យបងប្អូនទាំងអស់គ្នាសាកល្បងគិតថាតើខមមិនប្រភេទម៉េចដែលជួយឲ្យវិស័យយើងទៅមុខដែលយើងធ្លាប់តែនិយាយថាសូមរិះគន់ដើម្បីស្ថាបនាគុំរិះគន់ដើម្បីជន់ពលិចយើងទៅបែងចែកអារិះគន់ម៉េចដើម្បីស្ថាបនារិះគន់ម៉េចដើម្បីជន់ពលិចអានឹងត្រូវគិតខ្លាំងនឹងណាក៏មកភាសាដូចខ្ញុំនិយាយខាងហ្នឹងដឹងតែសឡប់មកអានឹងរិះគន់ដើម្បីស្ថាបនាមែនទេធ្វើឲ្យតែបាត់បង់កលាករធ្វើឲ្យបាក់ទឹកចិត្តទេហើយមើងងាយចិត្តសាសខ្លួនឯងទៀតពេលខ្លះណាអញ្ចឹងសរុបមកវិញក្នុងការវីដេអូរបស់ខ្ញុំនេះគឺគ្រាន់តែទី1ចេញប្រកាសពីលទ្ធផលរបស់ព្រមសំណាងហើយសនខៅមិនអាចសងសឹកព្រមសំណាងបានទេទី1ទី2ពាក់ព័ន្ធទៅនឹងបងប្រុសសំណប់គាត់ប្រកាសឈប់នាំកីឡាករគុនខ្មែរយើងទៅវាយលើសង្វៀនទាំងពីរនឹងហើយគឺសង្វៀនSuper Champ ហើយនិងសង្វៀនមួយ Hardcore ដោយសារតែការផ្ដល់បន្ទុកគឺហាក់លំអៀងទៅភាគីថៃច្រើនពេកបាទជាក់ស្ដែងនៅការប្រកួតរវាងព្រំសំណាងនិងសនខៅពិតមែនតែព្យាយាមបុកព្រំសំណាងពិតមែនប៉ុន្តែបើយើងមើលពីការវាយចូលឲ្យសុបពេញមកកាន់ព្រំសំណាងគឺអត់មានទេដែលឡាយសម្រាប់ព្រំសំណាងអ្វីដែលយើងកំណត់កត់ស្គាល់ខ្លាំងមាន2ចំណុចទី1គឺការម៉ាត់ចូលចំកូដៅបែកទឹកច្រើនទី2គឺជង្គង់ដែលព្រំសំណាងបោះចូលគឺល្អចូលកន្លែងកូដៅបានច្រើនជាងសនខៅទៅទៀតប៉ុន្តែអានេះយើងដឹងមុនហើយថា
ស្រុកគេឲ្យកីឡាករគេឈ្នះបាទគេឲ្យកីឡាករជាឈ្នះហើយសង្ឃឹមថាលើកក្រោយទៀតយើងមានការសហការគ្នាល្អហើយអ្វីដែលខ្ញុំចង់សំណូមពរប្រម៉ូទ័រនៅស្រុកខ្មែរគឺថាចង់យកអ្នកណាដែលឈ្នះខ្មែរនៅថៃណាយកមកវាយនៅខ្មែរទី1ទី2យកបរទេសណាដែលធ្លាប់វាយឈ្នះថៃនៅថៃនេះយកមកវាយនៅខ្មែរមាន2ប្រភេទដែលយើងគួរទៅយកមកគឺវាធ្វើឲ្យកម្មវិធីរបស់ស្ថានីយ៍ឬក៏សង្វៀននឹងខ្ញុំជឿជាក់ថានឹងក៏ក្រើកហើយមានការចាប់អារម្មណ៍ខ្លាំងចំណុច2ហ្នឹងអញ្ចឹងសង្ឃឹមថាបងបងអ្នករៀបចំកម្មវិធីតាមស្ថានីយ៍តាមសង្វៀនផ្សេងៗគួរតែចាប់អារម្មណ៍ទៅលើចំណុចហ្នឹងដែរបាទចាប់អារម្មណ៍ទៅលើចំណុចហ្នឹងដែរអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំបានមានតែប៉ុណ្្នឹងឯងបើសិនជាខ្ញុំបាននិយាយទៅមានការប៉ះពាល់ឬក៏ធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍បងប្អូនមួយចំនួនជាពិសេសគឺបងបងមួយចំនួនដែលខ្ញុំបានយកខមមិនមកអានហ្នឹងគឺបើសិនជាមានបញ្ហាឲ្យបងអាចខមមិននឹងក្រោមឬក៏ទីមទីយ៉ាងម៉េចបងអាចខមមិននឹងក្រោមបានប៉ុន្តែបើសិនជាបងប្អូនទាំងឡាយណាដែលចង់ដើមណានៅព័ត៌មានគុណខ្មែរជាបន្តបន្តជាប្រចាំថ្ងៃនេះសូមចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងមកបងប្អូនទទួលបាននូវព័ត៌មានចុងក្រោយបំផុតបាទសម្រាប់ពេលនេះខ្ញុំបាទស៊ីណាសូមអរគុណសូមគោរពលា